ឆ្នាំកូនកូនចុងក្រោយបាទឆ្នះកីឡាករបាទកីឡាករអីទេបាទនៅបាទប៉ូលីវំពិលបាទលេងនៅទេសនាបាទកូនបាទក្រុមនេះវាសុកសុវណ្ណបាទស្រីចាស់ហើយតាមពូខៀននេះរហ័សស្នៀងគាត់គឺអណ្ដាតពិឃាតបាទអណ្ដាតពិឃាតឆ្លាមនុក Thank you.
Bye.